tại dạng nào cả đó dù chỉ quật bình cho ạ ta càng phạm sinh xong rồi còn mình bình cho vì sai trang mũ dương và đặt nhà chất hạ dương nâng bằng to bằng chánh ảnh là tiền bằng tháng bởi chui sau sông chui đa chỉ việc làm chỉ chuẩn dương nâng hơi chi diễm tùm lẽ ạ ta càng phạm ở bàn tiệp chỉ mình Miền ban cá đấy tổng lệ trả tiệm tổng án đấy. dương mình đôi chỉ tha đâm dẹp hơi tha cứ tha thì mới muốn còn miền atra cả prạ riêng mình luôn chẳng ưu ti ho tha cứ tha khác atra cả prạ quát là hô đó đọc bằng bảy triệu rồi không một năm là sai đó xa ưu ti ho tha cứ tha micro là anh tổ chẳng muốn chẳng muốn quát chỉ cứ tha tôi có đó là được tiền trăm tay mà con là phi con là chẳng chẳng atra cả prạ quát quát mình ai tuần lệ quát thở vô hiểm phù ខណៈដែលគ្រឹះស្ថានមួយចំនួនគាត់យកអត្រាការប្រាក់ត្រឹមតែ7 8ឬក៏9%ក្នុងមួយឆ្នាំប៉ុន្តែការផ្ដល់ឥណទានរបស់គាត់ហ្នឹងគឺតម្រូវការលក្ខខណ្ឌខ្ពស់ហើយទំហំឥណទានហ្នឹងចាប់ពី2 30,000ដុល្លារសហរដ្ឋអាមេរិកឡើងទៅអញ្ចឹងលក្ខខណ្ឌក៏ដូចជាអត្រាការប្រាក់របស់គ្រឹះស្ថាននីមួយៗមានទៀបជាងមានខុសខុសគ្នាមានភាពខុសខុសគ្នាដោយសារតែវាប្រភេទនៃផលិតផលរបស់គាត់ហ្នឹងតែយ៉ាងណាក៏ដោយភាគច្រើននៃសមាជិកយើងគឺគាត់បានបង្ហាញការឆន្ទៈថាយ៉ាងតិចណាក៏គាត់ចុះឲ្យបាន1%ដែលក្នុងមួយឆ្នាំអញ្ចឹងឧទាហរណ៍ថាកន្លងមកគាត់ធ្លាប់យក9%អញ្ចឹងគាត់នឹងព្យាយាមទម្លាក់ឲ្យបានត្រឹម8%ក្នុងមួយឆ្នាំអ្នកដែលគាត់ធ្លាប់យក15%អញ្ចឹងគាត់ធ្វើម៉េចទម្លាក់ឲ្យបាន14%ក្នុងមួយឆ្នាំប៉ុន្តែដូចខ្ញុំនិយាយពីខាងដើមអញ្ចឹងគឺយើងទុកលទ្ធភាពឲ្យគ្រឹះស្ថាននីមួយៗធ្វើការបញ្ចុះអត្រាការប្រាក់របស់គាត់តាមលទ្ធភាពដែលគាត់អាចធ្វើទៅបានហើយខ្ញុំអាចនិយាយបានថាក្នុងសមាជិកទាំង114របស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុកម្ពុជាគឺគាត់បង្ហាញនៅការយោគយល់ខ្ពស់គាត់បង្ហាញនៅឆន្ទៈក្នុងការចូលរួមជួយបញ្ហាបងប្អូនជនហើយស្ថានភាពរបស់ពួកគាត់នីមួយៗគឺមានស្ថានភាពខុសៗគ្នាឧទាហរណ៍ថាគ្រឹះស្ថានជាសមាជិកខ្លះគាត់មានទុនរហូតដល់រាប់ពាន់លានដុល្លារសហរដ្ឋអាមេរិកទៅឯគ្រឹះស្ថានខ្លះមានទុនត្រឹមតែប្រមាណ100,000 ដុល្លារអញ្ចឹងទៅអញ្ចឹងតាមពីពួកគាត់ខុសៗគ្នាអញ្ចឹងហើយបានជាសមាគមយើងនឹងទុកលទ្ធភាពជាក់ស្ដែងជូនគាត់ឲ្យគាត់បញ្ចុះតាមលទ្ធភាពដែលគាត់អាចធ្វើទៅបានហើយសមាគមនឹងតាមដានការអនុវត្តរបស់គាត់ជាប្រចាំបាទ